ុំកណសូមនមស្ការថ្វាយបង្គំគុណពុទ្ធគុណធម៌គុណព្រះសង្ឃសូមគោរពនមបងបងបងប្អូនយុគីវិចរក្នុងនិងក្រៅប្រទេសហើយបងបងដែលបានចូលមើល live សូមខមមិនមើលតាសំឡេងរូបភាពឲ្យច្បាស់ទេជួយមើលមើលបងបងចូលមើលតិចមើលតឡាយទៅដបងបានលោតទេបងបងលឺឲ្យលឺច្បាស់ឯងចាលឺវ៉ាន់ឲ្យបាត់បាត់ដូចសារតែថ្មដូចសារតែបានឲ្យបងបងសុំសុំសុំបាត់សុំបាត់ដូចសារតែថ្មមាន 10% ជាងឯងមិនឡាយយូរទេគាត់ចង់ឲ្យបងស្រីគាត់មកបញ្ជីមតិយោបល់មៀបសួរបងចាមៀបសួរអ្នកគ្រូវ៉ាញ់គុំអ្នកគ្រូបងឈ្មោះអីដែរខ្ញុំមកសៀផាឡាចាសៀផាឡាអ្នកគ្រូចេញមកពីខេត្តណាខ្ញុំខេត្តកំពង់ស្ពឺចាកាប់ទៅបងលើកឡើងមកបរមបងធ្លាប់សមាធិនៅអនឡាញមានគ្រូមានអនឡាញអ្នកគ្រូតាមហ្នឹងហើយអនឡាញបងយើងមើលតាមអនឡាញណាបណ្ដាញសង្គម YouTube គ្រូអត់គ្រូរយៈពេលប៉ុន្មានអឺមួយឆ្នាំជាងមួយឆ្នាំជាងហើយដែលខ្ញុំតាមអនឡាញបងជួបរឿងអ្វីខ្លះបងសមាធិអត់គិតតែសមាធិគ្រូមានអារម្មណ៍ថាដាក់សមាធិយូរពេលយូរខែតិចទៅមានអារម្មណ៍ថាខ្លាចភ្នែនហើយខ្លាចទាំងព្រះទៀតលេចថ្វាយអង្គមព្រះទៀតមានអារម្មណ៍ខ្លាចតែម្ដងហើយបានផលមកវិញបែបចាបានបែបហ្នឹងព្រះលែងហ៊ានថ្វាយគុំព្រះប៉ិនយើងធ្វើតាមអីធ្វើប៉ុន្តែបើជាចិត្តរបស់យើងហ្នឹងទៅអញ្ចឹងចាដោយសារអីយើងអត់ថ្វាយគ្រូបង្រៀនដោយសារយើងអត់មានបានអ្នកមកសិក្សាមុននឹងដាក់ភ្នែណាអ្នកគ្រូយើងយកតែខ្យល់តែម្ដងដល់អញ្ចឹងអមនុស្សវាចូលអូអមនុស្សវាបន្លំខ្លួនធ្វើគ្រូចាអមនុស្សវាមិនចូលក្នុងខ្លួនយើងមានអារម្មណ៍ថាក្នុងខ្លួនយើងហ្នឹងវាដូចជាមិនយើងឯងវាគ្រប់គ្រងអារម្មណ៍ខ្លួនឯងលែងបានចង់និយាយទៅគេនិយាយស្រួលគឺខឹងគេត្រឡប់ទៅវិញពួកហ្នឹងចាអ្នកណាក៏ធ្វើឲ្យនិយាយទៅស្ងថាឃើញគេទៅគ្រប់គ្នាតែម្ដងចាហើយឥឡូវបងមកបដិបត្តិនេះបានប៉ុន្មានថ្ងៃហើយបាន3ថ្ងៃ4ថ្ងៃថ្ងៃនេះអ្នកគ្រូ4ថ្ងៃហើយចាបងយល់ឃើញមិនដែរតើបាន4ថ្ងៃនេះមានអារម្មណ៍ថាគ្រូច្រើនអ្នកគ្រូបានមកទីនេះមកខ្ញុំមកដោយសារថាខ្ញុំដូចអត់សូវជឿដែរដោយសារថាគិតថាអីគ្រាន់តែមកភ្នែកហើយមកថ្វាយដូចអត់សូវជឿអញ្ចឹងខ្ញុំយកខ្លួនឯងមកពិសោធន៍តើវាប៉ិតមែនអត់ហើយណាមួយក្នុងខ្លួនគិតថាផងហើយថាវាមិនដឹងមានអ្នកណាដែលជួយបានព្រោះអត់ដឹងជួយខ្លួនឯងដោះខ្លួនឯងវាដោះអត់ចេញអញ្ចឹងខ្ញុំគិតថាខ្ញុំមិនទៅសាកល្បងមើលព្រោះអីខ្ញុំឃើញអ្នកគ្រូផុសមកមានអ្នកជានៅកន្លែងសាលអ្នកគ្រូច្រើនអញ្ចឹងណាអញ្ចឹងខ្ញុំក៏គោមកពិសោធន៍ខ្លួនឯងចាពួកតាដែលបានផុសកន្លងទៅសិតតែជារឿងពិតប្រកបទាំងអស់វាមិនមែនជារឿងឆោបោកអីទេគេបានពណ៌ពិតប្រកបមែនចាដោយសារយើងមានអមនុស្សក្នុងខ្លួនផង100វីដេអូលេងហ៊ាននឹងថ្វាយអង្គមព្រះផងអ្នកគ្រូដល់អញ្ចឹងចិត្តយើងវាលែងមានចិត្តគិតល្អបាត់អ្នកគ្រូដោយសារអីដោយសារយើងវាមានអមនុស្សចូលខ្លួនណាចាដល់ពេលយើងមកទីនេះបានអ្នកគ្រូបានហូបឆ្នាំអ្នកគ្រូបានថ្វាយផ្កាឈូកទៅដោយអាមនុស្សហ្នឹងវាចេញពីខ្លួនហ្មងណា
ហើយរៀងស្រាខ្លួនរៀងស្រួលខ្លួនជាងមុនបានធូរបានស្រាលប្រហែលជា104ថ្ងៃ4ថ្ងៃហ្នឹងថា 40% ចុះយើងនៅ3ថ្ងៃទៀតបានគ្រប់ចំនួនយើងអាចនៅបន្តទៀតបានបើសិនជាយើងគិតថាយើងអត់ទាន់បានធូរច្រើនណាណែនៅទីនេះដំបូងការបប្រតិបត្តិវាដោះបញ្ហាស្ទុកមុនសិនដោះទុកលើរាងកាយនិងផ្លូវចិត្តសិនណាចា៎នៅពេលដែលដោះទុកលើផ្លូវកាយផ្លូវចិត្តបានជាមូលដ្ឋានថាទុកនឹងបានរួចបានមានបិតិបានដល់បិតិតែបានដល់បិតិគឺមានអារម្មណ៍ថាទឹកធូរហើយអញ្ចឹងនៅពេលដែលយើងថាយើងធូរនឹងមិនន័យថាយើងពលបិតិខ្លះហើយបានយើងធូរនឹងចាអ្នកគំតែបិតិវានៅកម្រិតទៀតដែរទេត្រូវទៅមុខទៀតហើយបានចិត្តស្ងប់ហ៎ដូចយើងបរៀនថ្ងៃម្សិលមិញថ្ងៃអញ្ចឹងស្រមិញបញ្ជាក់ម្ដងទៀតអញ្ចឹងណាចាទៅដល់ចិត្តស្ងប់នោះបានចប់បញ្ហាតែនៅពេលដែលយើងបានបិតិគឺវាបានអារម្មណ៍ថាធូរស្រាលក្នុងកាយនឹងមុខអីក៏ស្រស់ស្រាយមានពន្លឺមានឆោតពណ៌អីវិញចាមើលទៅស្លះស្លំប្លែកចាអ្នកគំមើលទៅស្បែកមើលទៅសម្បុរអីនឹងដឹងថាស្រួលខ្លួនអញ្ចឹងណាចាអញ្ចឹងជាចំណុចអវិជ្ជមានសមាធិមិនគួរអត់គ្រូទេចាហ្នឹងហើយអញ្ចឹងខ្ញុំអត់មានអីផ្ដាំទេមានផ្ដាំឲ្យបងប្អូនដែលមានចិត្តចង់សមាធិគួរតែមកប្រតិបត្តិមានគ្រូទើបបានផលដល់ពេលយើងសិក្សាប្រតិបត្តិអត់មានគ្រូអញ្ចឹងវាបងយើងវាតិចអញ្ចឹងអមនុស្សវាចូលសន្តិដ្ឋក្នុងខ្លួនយើងតែម្ដងចាអមនុស្សបន្លំណាចាអ្នកគ្រូអមនុស្សបន្លំធ្វើគ្រូវាចូលមកសន្តិដ្ឋក្នុងខ្លួនយើងសឹងឲ្យយើងខ្លាចព្រះហ្មងញ៉ៃទៅលែងចង់ហ៊ានទៅវាយគុំព្រះហ្មងហ្នឹងជាផលគុណវិបត្តិប៉ុន្តែអ្នកខ្លះមិនសមាធិក៏មានខ្មោចក្នុងខ្លួនដែរមានអញ្ចឹងដែរចាទេសាកម្មរបស់បុគ្គលហ្នឹងណាចាអ្នកគ្រូតែនៅពេលដែលយើងបានសមាធិយើងនឹងដោះស្រាយរឿងខ្មោចហ្នឹងបានចាព្រោះតែយើងអត់មានការតម្កល់ចិត្តត្រូវយើងមានបញ្ហាសុខភាពរាងកាយគេថាធាតុយើងអត់ស្មើគ្នាឬធាតុរបស់យើងធ្លាក់ចុះអាហ្នឹងគេធ្វើតែអមនុស្សហ្នឹងវាមានអំណាចអញ្ចឹងកត្តារបស់ចិត្តនិងកត្តារបស់កាយចុះខ្សោយគឺកត្តារបស់អមនុស្សមានឱកាសចាយល់ទេបងចាចាអ្នកគ្រូចាអញ្ចឹងមានថាអ្នកដែលសមាធិអត់គ្រូឬក៏គាត់អត់សមាធិទេសុទ្ធតែអាចនឹងប្រឈមមុខបានយ៉ាងស្រួលបំផុតនៅក្នុងកត្តាទាំងអស់ហ្នឹងចាតែនៅពេលដែលពួកគាត់មកហាត់សមាធិឲ្យមានគ្រូត្រឹមត្រូវអាចនឹងជៀសវាងរឿងនឹងបានណាចាអ្នកគ្រូណាហើយរឿងដែលជៀសវាងបានហ្នឹងគឺការព្យាយាមនៅខ្លួនឯងទៀតចាគ្រូគ្រាន់តែប្រាប់ផ្លូវយ៉ាងដែរទេចាយើងអត់អាចខ្ជិលច្រអូសនៅក្នុងការប្រតិបត្តិទេកាលណាយើងខ្ជិលច្រអូសក្នុងការប្រតិបត្តិយើងអត់អាចឈ្នះនៅសេចក្តីຕົកនឹងបាននៅតារាមរៃចារອບឆ្នាំរອບខារອບឆ្នាំទៅមុខទៅជាងបានពេលខ្លះលំបាកក្នុងរយៈពេលខ្លីក្នុងភ្នែនសមាធិបសើរជាងរ៉ាំរៃមកជីវិតណាចាឡើយនោះណាចាអញ្ចឹងនៅពេលដែលយើងមានឱកាសអញ្ជើញមកទីនេះហើយ
យើងតស៊ូធ្វើទៅកុំខ្ជិលលើចោលបើថាគេងសម្រាកអីក៏តដៃដល់រំចំតោងដឹងដង្ហើមទៅគុំនៅសម្រាកលេងអីចោលអីគិតអីគេហៅថាដេកលេងចា៎ដេកលេងហើយគិតលេងអត់ប្រយោជន៍ចា៎នៅអត់កើតបុណ្យនេះនឹងបាបវាបានឱកាសវានឹងហើយអ្នកសមាធិវិបស្សនាគឺធ្វើសតិឲ្យកើតឡើងសឹងតែគ្រប់អិរិយាបថដែលអាចនឹងធ្វើទៅបានចា៎កំកល់ឲ្យត្រូវមិនចំមុខមានក្នុងភ្នែនទេនោះនឹងមានសេចក្តីសុខច្រើនណាបើថាយើងបានភ្នែនទៅវាជក់ដំណើរនៃការប្រែប្រួលនៅក្នុងកម្មដ្ឋានហ្នឹងវាបានសុខល្អចា៎តែប៉ុណ្្នឹងឯណាចា៎អ្នកគ្រូតែនៅក្រៅយើងបានធ្វើគណៈគណៈទៅក៏វាបានធូរថយដែរអញ្ចឹងមានអីបានផ្ញើទៅមហាជនគឺសិក្សាបរិបត្តិឲ្យមានគ្រូហើយបើថាមានបញ្ហាផ្លូវចិត្តបញ្ហារឿងសុខភាពអីឬក៏បញ្ហាជីវិតស្ងប់ស្ងាត់នៅម្នាក់ឯងឬក៏បញ្ហាគិតច្រើនបញ្ហាខឹងច្រើនអីមានតែផ្លូវបរិបត្តិទេលឿនបំផុតនោះចាហ្នឹងអ្នកគ្រូព្រោះអីអ្នកដែលមានបញ្ហាអញ្ចឹងគឺចូលចិត្តស្ងប់ស្ងាត់ចង់នៅម្នាក់ឯងធុញទ្រាន់នឹងមនុស្សជុំវិញច្រើនពេកនិយាយអញ្ញាយគឺធុញតែម្ដងហ្នឹងអញ្ចឹងបងបងស្នេហ៍នេះមកទៅមកបរិបត្តិទីនេះហ្នឹងគឺមកដោយគេហៅថាតាមព័ត៌មានសម្ភារទេពេលខ្លះគាត់ថាសឹងមិនជឿទេបងស្រីគាត់បានមតិហ្នឹងបងគាត់ថាគាត់ក៏មិនជឿដែរតែគាត់មិនជឿហើយគាត់ចង់មកសាក់ខ្លួនគាត់ថាវាពិតឬមិនពិតចាហ្នឹងហើយដូចមិនប្រកាសខ្លួនឯងអញ្ចឹងចង់មកឲ្យប្រកាសតែពេលមកបានផលមែនអត់ថាពិតប្រកាសអត់ចាយើងអានពណ៌ហើយចាយើងបានស្គាល់ហើយអ្នកគ្រូថាវាពិតប្រកាសចាពិតប្រកាសខ្ញុំជួយចិត្តតែអ្នកដែលគាត់ថាមិនពិតហើយគាត់មកពិសោធន៍ខ្ញុំគិតនឹងបែបហ្នឹងតែនៅពេលដែលគាត់ថាមិនពិតហើយគាត់មិនបានពិសោធន៍គាត់នឹងលែងស្គាល់ការពិតហ្នឹងរហូតត្រឹមតែគាត់ស្មោះតាមតែគាត់វិនិច្ឆ័យតាមចិត្តរបស់គាត់តែបើគាត់មើលឃើញថាអុយវារឿងអីអញ្ចឹងគាត់មិនអាចពិសោធន៍ខ្លួនឯងផងហើយតែគាត់វិនិច្ឆ័យនឹងគេហៅថាឆៅហើយតែខ្ញុំជួយចិត្តមនុស្សអញ្ចឹងចាទី1ថាអីវាមិននឹកស្មានសោះអញ្ចឹងមកពិសោធន៍សិនមើលចាហ្នឹងហើយអ្នកគ្រូពួកអីយើងធម្មតាអ្នកដែលមានបញ្ហាគឺត្រូវរកគ្រូស្នោះផ្លុំណាអញ្ចឹងដល់ពេលទៅគ្រូស្ដោះព្រមគ្រូគ្រូខ្លះក៏វាមើលឃើញដែរព្រោះអានេះវាចូលតាមរយៈយើងសមាធិចាដល់ពេលអញ្ចឹងយើងមានតែរកគ្រូយើងសាកល្បងមើលគ្រូដែលគាត់មានសមត្ថភាពដែលអាចដោះបានអញ្ចឹងណាអញ្ចឹងយើងមកនេះដើម្បីសាកល្បងតើអាចជួយបានអត់ព្រោះវាពិបាកក្នុងខ្លួនយើងអត់ដឹងថានិយាយប្រាប់អ្នកណាហើយសឹងតែដឹងនិយាយប្រាប់អ្នកណាឲ្យគេជួយដោះទុកបានណាព្រោះនិយាយទៅជួនណាអ្នកខ្លះគេមិនយល់ពីបញ្ហាហ្នឹងគេសើចយើងទៀតអញ្ចឹងតើយើងតរអ្នកដែលគាត់នេះខាងហ្នឹងឲ្យគាត់ជួយយើងបានយាអ្នកដែលមិនយល់ច្រើនជាងអ្នកយល់ដូច្នេះនៅពេលដែលយើងប្រឹក្សារឿងផ្លូវចិត្តក្តីរឿងបរិបត្តិក្តីខុសមនុស្សវាក៏ជាឧបសគ្គមួយដែរចាអ្នកគ្រូមិនធ្វើតែលើកទឹកចិត្តទេទៅបំផ្លាញទឹកចិត្តយើងថែមចាអញ្ចឹងហើយត្រូវមើលដែរតែកន្លែងណាដែលគេជំនាញខាងផ្លូវចិត្តហ្នឹងដើម្បីជួយយើងចេញពីទុកបានអានឹងយើងត្រូវ
ប្រើពេលវេលាមកដើម្បីសាកល្បងព្រោះរឿងផ្លូវចិត្តនេះវាមិនមែនជារឿងងាយស្រួលដូចខ្ញុំបានលើកឡើងអញ្ចឹងណាចា៎រឿងលំបាកបើយើងមិនដឹងផ្លូវរឿងស្រួលបើយើងដឹងផ្លូវដែរចា៎ខ្ញុំត្រូវត្រង់នៅផ្នែកផ្លូវចិត្តហ្នឹងវា8ឆ្នាំហើយមកដល់ពេលនេះចា៎8ឆ្នាំហើយតរជាងខ្ញុំជួបមនុស្សច្រើនណាជួបមនុស្សច្រើនបញ្ហាក៏វាច្រើនដោះស្រាយជួយក៏បានច្រើនតែមានអ្នកខ្លះក៏ជួយមិនបានដែរតែវាតិចតួចទេចំនួនអ្នកជួយមិនបាននោះណាតែជួយបានហ្នឹងជាតំណើទៅឃើញភាគរយជួយបានហ្នឹងបាន 70-80% ហើយហ្នឹងហើយ 20% ជួយមិនបានទេយទូទៅដោយសារគាត់ខ្វះការព្យាយាមគាត់ខ្លាចឈឺចាប់ខ្លាចຕົកវេទនាអីហ្នឹងជួយបានទេតែបើសិនជាគាត់ជាមុខបុគ្គលតស៊ូអត់ធ្មត់រំលត់នៅសេរីទុករបស់គាត់ហ្នឹងចេះប្រឹក្សាចេះអីហ្នឹងទៅហើយទៅរួចទៅរួចរាងកាយសុខភាពផ្លូវចិត្តហ្នឹងមកល្អប្រសើរច្រើនមិននឹកស្មានដល់ចា៎នឹងជាជំហានដំបូងនៃការបដិបត្តិធម៌ទេតែដល់ពេលយូរយូរទៅផុតពីហ្នឹងហើយតែនៅពេលដែលយើងមានសេរីទុកទាំងអស់នោះមិនទាន់ឆ្លងកាត់នៅសេរីទុកទាំងអស់នោះយើងទៅមុខមិនរួចទេផ្លូវវាកលុកផ្លូវវាដាច់វាត្រូវដាក់លូត្រូវលុបដើម្បីឆ្លងកាត់ដើម្បីបន្តដំណើរទៅព្រះនិព្វានទៀតចា៎អ្នកអបផ្លូវវាដាច់អត់មានលូឆ្លងដាក់ឆ្លងមានទឹកហូរកាត់មានកលុកមានភកមានជ្រាំតែយើងឆ្លងរួចទេឆ្លងមិនរួចទេអញ្ចឹងអាមូលដ្ឋាននៃការដោះទុកនេះគឺជាមូលដ្ឋានសំខាន់បំផុតដែលម្នាក់ម្នាក់តែងតែជួបនិងមានតាមកម្រិតបនិស័យកម្មរៀងរៀងខ្លួនដែរនោះណាចាចាវាមិនដូចគ្នាទេណាគួយទៅទីនេះកើតជានេះនោះកើតអញ្ចឹងຕົកគ្នាវិញអញ្ចឹងកម្មគ្នាបែបអញ្ចឹងអញ្ចឹងក៏តាមអធិស្ឋានទៅពេលណាឆ្លងផុតបានយល់បានពលថាអូរស់នៃការឆ្លងផុតຕົកវាបែបហ្នឹងនេះអានពេលដែលមិនឆ្លងផុតទុកវេទនារស់យ៉ាងលំបាកក្រៃលែងលោកឯនេះចាត្រូវហើយអ្នកគ្រូអញ្ចឹងមានអីទេក៏ប៉ិតទៅចង់បានយោបល់បងចែករំលែកក្នុងបណ្ដាញសង្គមប៉ុណ្ណឹងព្រោះដោយសារខ្ញុំបានមិនបានត្រៀមតឡាយយូរថ្មក៏តិចហើយសង្ឃឹមថាការចែករំលែកនៅក្នុងកិច្ចសម្ភាសន៍រយៈពេលខ្លីនេះនឹងជាប្រយោជន៍ទៅដល់មហាជនពុទ្ធបរិស័ទបានស្វែងយល់បន្ថែមនៅក្នុងផ្លូវបដិបត្តិធម៌ជាទីពឹងនេះដើម្បីឆ្លងកាត់ឧបសគ្គក្នុងជីវិតជាពិសេសគឺសេចក្តីទុក្ខហ្នឹងនេះខ្ញុំថាអញ្ចឹងផ្លូវទៅព្រះនិព្វានមានឧបសគ្គច្រើនតែមូលដ្ឋានដំបូងហ្នឹងតែផ្លូវដែលឆ្លងហ្នឹងមិនស្រួលឆ្លងពីអាទុក្ខហ្នឹងរួចទៅវាកំរួយដែរពួកវាបិទអស់ហើយផ្លូវវាដាច់ស្ពានក៏វាអត់មានអីឆ្លងវាអត់ស្ពានឆ្លងកលុកផុកភួកជ្រាំឆ្លងវត្តទុកនឹងវាមិនរួចអាវៈទុកនឹងវាមិនរួចចាអ្នកគ្រូដល់ឆ្លងវៈទុករួចទៅណាមិនរួចបើនៅតែឃុំខ្លួនហើយចាហ្នឹងហើយបើខ្លាចសុំបីតែព្រះលែងហ៊ានថ្វាយគុំហើយបានអីទៅនិពានរួចតែជួយខ្លួនឯងអត់បានផងហ្នឹងបានទៅដោះទុករួយហើយនៅជាប់វិញ្ញាសាតណ្ហាវិញ្ញាសាតណ្ហាហ្នឹងបើចុះសិនជាឆ្លងផុតតណ្ហាទៅដល់ចិត្តស្ងប់ហើយ
តែបើសិនជាឆ្លងផុតពីតណ្ហាមិនរួចធ្លាក់មកទុកវិញដដែលដូចជាបានប្រយោលពេកមិនស្អាតវិញហ្នឹងហ្នឹងហើយអញ្ចឹងមានអីទេមានប៉ុណ្្នឹងចាស់កំបីក្នុងការចែករំលែកជាចំណេះដឹងបទពិសោធន៍ឆ្លោះប្រចាំងទៅក្នុងការបដិបត្តិទៅដល់បងបងនៅម៉ាក់ជាពិសេសយុគីវិជានិងគុណម្ចាស់គ្រប់ប្រងហើយដើម្បីឆ្លងទុករៀងរៀងអង្គរៀងរៀងខ្លួនសិនជំហានដំបូងកុំតន់តរជាស្ងប់រកពុំឃើញដែរយ៉ាទៅដោះស្រាស្ពានផ្លូវអីក្លិកក្លុកហុកអីនៅក្បែរខ្លួនឲ្យស្អាតសិនបានឆ្លងទៅទៀតបានអញ្ចឹងហ៎ចាយ៉ាសូមអនុមោទនាជាតិលះរួយសិនអ្នកសូមបញ្ចប់ការឡាយសាក់លបងប៉ុណ្្នឹងទៅធ្វើមិនហើយចាសូមអរប្រគុណថ្វាយគុំលាគុណម្ចាស់គ្រប់លានអ្នកម៉ាក់បងបងទាំងអស់សុខចម្រើនគុំលាគុណម្ចាស់ថ្វាយគុំលាគុណម្ចាស់គ្រប់ព្រះអង្គចាសាធុសាធុ